បាទជំរាបសួរពុកម៉ែបងប្អូនអតិថិជនមួយមួយឃ្លាំងប៊ុនសុងជាទីគោរពបាទថ្ងៃនេះដែរឃ្លាំងប៊ុនសុងយកខ្ញុំបាទទើបតែកាត់បានឡានថ្មីថ្មីក្តៅក្តៅមួយគ្រឿងទៀតហើយពុកម៉ែបងប្អូនបាទគឺប្រភេទ Toyota Land Cruiser បាទ VIP V8 មកសុទ្ធបាទជាឡាន option បាទមកពីបាងខាងបែកអឺរ៉ុបពុកម៉ែបងប្អូនបាទឡានមួយគ្រឿងនេះបាទធានាជូនពុកម៉ែបងប្អូនបាទគឺនៅថ្មីខ្លាំងមែនទែនបាទទឹកថ្នាំគឺនៅ Sensational មួយជុំតែម្ដងពុកម៉ែបងប្អូនបាទជាឡានដែលយើងកាត់ចូលពីម្ចាស់ដើមទី1បាទបាទខាងក្នុងសូកូឡាបាទបីពូកសូកូឡាបាទដំបូលបាទពោប្រផេះពុកម៉ែបងប្អូនបាទជាងពណ៌ខ្មៅបាទគឺស្អាតស្អាតខ្លាំងមែនទែនពុកម៉ែបងប្អូនបាទឡានមួយគ្រឿងនេះបាទគឺ option ពេញតែម្ដងពុកម៉ែបងប្អូនបាទoption មកមានបូមឡើងចុះដូចទៅនឹង507ចឹងមកវ៉ាពុកម៉ែបងប្អូនបាទទូទឹកកក wireless charge បាទបូមទុនបូមរឹងបាទកាប់បតាស់កៃក្តៅកៃត្រជាក់បាទសេតកៃអីទៅទៅ option ពេញដូចនឹង507ចឹងពុកម៉ែបងប្អូនបាទឡានមួយគ្រឿងនេះបាទគឺពិសេសលើពិសេសពុកម៉ែបងប្អូនទាំងថ្មីទាំង option ខ្ពស់តែម្ដងពុកម៉ែបងប្អូនបាទពុកម៉ែបងប្អូនដែលមានតម្រូវការហើយជាមួយនឹងប្រភេទ Toyota Land Cruiser ហ្នឹងបាទពុកម៉ែបងប្អូនមិនដឹងទៅទិញនៅណាខ្លាចទិញបាស់ឡានស្ទើឡានដែលមានប្រវត្តិបុកប៉ះបាទពុកម៉ែបងប្អូនគុំបារម្ភបាទពុកម៉ែបងប្អូនអញ្ជើញមកឃ្លាំងប៊ុនសុងលក់រថយន្តយើងខ្ញុំបាទបាទពុកម៉ែបងប្អូននឹងទទួលបានឡានដែលថ្មីឡានដែលមានគុណភាពបាទនឹងមានការធានាច្បាស់លាស់ចេញពីឃ្លាំងផ្ទាល់តែម្ដងបាទឡានមួយគ្រឿងនេះគឺថ្មីគ្មានកន្លែងតោះពុកម៉ែបងប្អូនបាទសាច់ជួសាច់អញ្ជើញស្បែកពូកអីគឺនៅថ្មីនៅស្អាតស្អាតបាទនៅសំណុំស៊ីនទាំងអស់តែម្ដងពុកម៉ែបងប្អូនបាទពុកម៉ែបងប្អូនមានចំណាប់អារម្មណ៍អាចអញ្ជើញមកមើលសាក់តេសផ្ទាល់បានបាទពុកម៉ែបងប្អូនបាទមកមើលសាក់តេសហើយបាទតួតើស្រឡាញ់តួតើពេញចិត្តបាទចាំពុកម៉ែបងប្អូនបាទធ្វើការបាទកក់លុយក៏បានបាទទិញយកទៅភ្លាមក៏បានដែរពុកម៉ែបងប្អូនបាទធានាថាឡានមួយគ្រឿងមួយគ្រឿងបាទនៅឃ្លាំងមុនសុងយើងខ្ញុំបាទសុទ្ធតែឡានដែលមានគុណភាពឡានដែលស្អាតឡានដែលថ្មីឡានដែលយើងកាត់ចូលពីម្ចាស់ដើមទីមួយតួតើតែម្ដងបាទដូច្នេះហើយពុកម៉ែបងប្អូនអាចអញ្ជើញមកមើលសាក់តេសផ្ទាល់បាននៅឃ្លាំងប៊ុនសុងលោករថយន្តយើងខ្ញុំបាទដែលមានទីតាំងស្ថិតនៅតាមបណ្ដោយផ្លូវ OCIC ក្រុងជ្រោយចង្វាបាទសូមអរគុណនិងជម្រាបលាបាទ។